ពុកម៉ាក់ទៅណាបាត់ហើយ ពុកម៉ាក់យើងទៅមើលទុកវាទៅមើលទៅមើលពុកម៉ាក់ទុកនេះ ឥឡូវពុកម៉ាក់យើងឡាប៊ីណាខ្ញុំចរវិញ យើង អីហ៎ យើងអោនអោនតូនណា តែគេនោះតែគេនេះ លាហើយភាព single ច្បាស់អត់ចង់ថាផ្ដាច់តំណែងតំណងហើយតែ មានមក នេះនេះមួយ គោរត់អាសម្ដីថោកទៀតហ្នឹងក៏សួរដែរ ឡោះចប់ពាក្យតិចសិន បាទ តែឃើញអីបានមកចប់ពាក្យនេះ ខ្ញុំចង់បានប្រពន្ធ គេតែច្បាស់ឡោះហ៎ បាទហើយបាទ ច្បាស់ហ៎100%ហ៎ខ្លាយក្រោយហ៎ អត់ទេ ខ្ញុំមានអារម្មណ៍ខ្ញុំក្មេងជាងកឹងប្លោះទៀត បាទ ចឹងច្បាស់ណា បាទ ស្ដាយស្ដាយគាត់នៅក្មេងគាត់គិតខ្លីចឹងសិន អារីបារវ៉ារ៉ាបាទសួស្តីប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទកំពុងទៅគេហដ្ឋានខាង Munson Boulevard. អេវ៉ៃកំពុងតែទៅគេហដ្ឋានរបស់ភរិយាបងតែប៉ុនដែលជាអ្នកផលិតមេតិកាព័ត៌មានឥឡូវនេះគឺខ្ញុំស្ថិតនៅលើផ្លូវ60ម៉ែត្រទៅស្អីនេះមិន ភ្ជាប់ពាក្យភ្ជាប់ពាក្យឬក៏ពិធីភ្ជាប់ពាក្យនេះវាអត់ទៅស្គាល់អាកម្មវិធីហ្នឹងព្រោះយើងវាមិនដែរការអេព្រោះយើងវាមិនដែរភ្ជាប់ពាក្យឡាប៊ីហើយនឹងបងខ្ញុំក៏ទៅមុនហើយណែកាត់មិញបងគាត់ការឲ្យនៅតែបងប្អូនហើយខ្ញុំនេះមិនដឹងថាមុខប្រពន្ធខ្ញុំបែរមុខទៅណាទៀតទេបាក់ចិត្តអូវ៉ាឡាហ៊ូ គឺទៅ10ឆ្នាំ5ឆ្នាំលឿនណាស់ធ្លាប់ដើរយកព័ត៌មានមួយទៅប៉ុនញ៉ែយ៉ាច់ជិះម៉ូតូតិចតាតិចតាអូយខ្ញុំនិយាយមែនណាជីវិតអ្នកសារព័ត៌មានពេលយប់ហ៎គ្រោះថ្នាក់គ្រោះថ្នាក់ណាស់ យកទៅយកព័ត៌មានគ្រោះថ្នាក់ចរាចរណ៍មិនស្រួលហ្នឹងបុកគេមានបញ្ហាដល់អ្នកយកព័ត៌មានទៀតអញ្ចឹងមិនស្រួលទេទៅយកគេទៅយកគេគ្រោះថ្នាក់ចរាចរណ៍បើគ្រោះថ្នាក់ចរាចរណ៍ខ្លួនឯងអត់ស្រួលទេដល់យកព័ត៌មានទៅយប់យើងត្រូវការជិះលឿនលឿនដើម្បីទៅទាន់ហេតុការណ៍ ហើយសបាយឲ្យតែមានរឿងមួយសបាយហ៎ ដើម្បីបានព័ត៌មានណាហើយពួកយើងស៊ី sponsor ហើយមើលមិនបានព័ត៌មានបើយើងអត់បានព័ត៌មានទេមេគាត់ស្ដីឲ្យអីចឹងទៅហើយបើអត់ព័ត៌មានយើងមាន sponsor ណា sponsor គេមិនរើរឿងឥឡូវនេះ យើងនិយាយរឿងអតីតកាលបច្ចុប្បន្ននេះបង្តិតប៉ុនគាត់ជោគជ័យរបស់គាត់ហើយប៉ុណ្ណេះគេហៅថាជោគជ័យហើយទី1ចំណូលយើងអាចនិយាយថាអាចចិញ្ចឹមប្រពន្ធបានហើយទី2គាត់ជោគជ័យមួយទៀតហ្នឹងគឺបានប្រពន្ធអញ្ចឹងគាត់គ្រប់លក្ខខណ្ឌហើយនៅតែកូនទេធម្មជាតិរបស់មនុស្សយើងទី1គឺត្រូវមានលុយ មានលុយហើយយើងត្រូវយកប្រពន្ធដើម្បីបន្តពូជរបស់យើងនេះវាមិនអាចដាច់ពូជបានទេហើយសួរថាម៉េចបានយកប្រពន្ធហើយចាំយករកលុយតាមក្រោយទៅ No. បងប្អូននិយាយស្រួលតែជាក់ស្ដែងយើងមើលមនុស្សជុំវិញខ្លួនខ្ញុំមិនតមានប្រពន្ធទេប៉ុន្តែខ្ញុំមើលមនុស្សជុំវិញខ្លួនខ្ញុំអាចយល់ថាលុយវាអាចជួយបានច្រើនឥឡូវអូតើថាយើងយកប្រពន្ធហើយយើងមានកូនតើទៅដោះគោមួយខែមួយខែនេះទៅពេទ្យហ៎ហើយខោទឹកនោមហ៎ហើយចុះដល់ពេលវាធំឡើង3 4ឆ្នាំមកឲ្យវាទៅរៀនមានលុយណាបងវារៀនវាអត់លុយមកល្មមមកល្មមឲ្យកូនរៀនមកល្មមវាអត់កើតទេយើងចង់បានឲ្យកូនរៀនអាសាលាណាល្អល្អអញ្ចឹងយើងត្រូវមានលុយទៀតអាណាល្អក៏បដូរអនាគតកូនយើងបានសាលាណាមិនល្អវាអឺបដូរទៅផ្សេងអញ្ចឹងទៅព្រោះសាលាជាអ្នកពុតសិស្សពុតឲ្យត្រង់ហើយបើកូនណាខូចខូចខលខលអីហ្នឹងទៅវាមិនបានត្រង់យ៉ាងណាក៏រៀងកោងទីដែរដូចខ្ញុំអញ្ចឹងណាខ្ញុំធ្លាប់មានបទពិសោធន៍អានេះខ្ញុំនិយាយបទពិសោធន៍ជីវិតខ្ញុំឯងសម្រាប់បងប្អូនផ្សេងៗខ្ញុំអត់ដឹងទេខ្ញុំនិយាយតែខ្លួនខ្ញុំឯងណាខ្ញុំអត់ប៉ះពាល់ណាគេទេខ្ញុំកាលរៀនពីមុនខ្ញុំរៀនសាលារដ្ឋអត់ចេះអានអក្សរទេនិយាយត្រង់ណាទី6អត់ចេះអានអក្សរទេទី6អត់ចេះអានអក្សរបន្ទាប់មកម៉ែខ្ញុំដូរមកសាលាឯកជនខ្ញុំអត់ចេះអានអក្សរអត់ដឹងខ្លួនទេណាពេលខ្លះយើងរៀនទៅយើងអត់ដឹងថាខ្លួនឯងវារីកចម្រើនចេះអានអក្សរចេះសិលធម៌សាលាឯកជនខ្ញុំលើកពីមុនខ្ញុំរៀន Betty តែឥឡូវ Betty ពីមុនខ្ញុំអត់ដឹងទេតែ Betty ពីមុន Betty ឥឡូវខ្ញុំអត់ដឹងទេតែខ្ញុំដឹងតែ Betty ពីមុនបេះទី1យើងមិនចង់រៀនក៏ត្រូវតែរៀនយល់ខ្ញុំនិយាយបងប្អូនព្រោះសាលាគេដាក់ការងារគេដាក់ homework មកយើងត្រូវតែរៀនម្ដងបើមិនរៀនចូលសភៅអវត្តមានអត់ homework 3ដងទៅក្រោមជួបនាយកសាលាអញ្ចឹងយើងមិនខ្លាចយើងមិនខ្លាចយើងមិនរៀនហើយសិលធម៌ការសាពះការអីហ្នឹងគឺវា auto direct មកវាធម្មតាវា simple តែបើសាលារដ្ឋមួយចំនួនអាខ្ញុំនិយាយតែមួយចំនួនទេមិនប៉ះពាល់សាលារដ្ឋណាទេខ្ញុំមួយចំនួនទេដែលខ្ញុំឆ្លងកាត់កន្លងមកនេះព្រោះវាជាការពិតកាលណាយើងរុំទុំយើងសាពះសិលធម៌ខ្លាំងពេកអើយសិស្សមួយចំនួនហ្នឹងគាត់អើយសិស្សមួយចំនួនហ្នឹងគាត់អើយគាត់ថាយើងអត់ត្រឹមត្រូវហើយខ្ញុំសាលារដ្ឋខ្ញុំពីមុនណាខ្ញុំនិយាយមួយចំនួនទេពីមុនតែនិយាយយើងគេចាប់ឯងទៅទៀតហ่าខ្ញុំនិយាយមួយចំនួនទេយើងអត់មករៀននេះអញ្ចឹងទៅធ្វើម៉េចឲ្យតែមានលុយទៅយើងបង់នឹងអវត្តមានទៅចប់តែសាលារដ្ឋឯកជនអត់ទេណាហើយឧទាហរណ៍ថាចិត្តចាប់ទី12អីចឹងទៅសាលាឯកជនហ្នឹងគឺគេជួគ្រូមកបរៀនបំពន់សិស្សទី12របស់គេទៀតអត់ឲ្យធ្លាក់ឯងអញ្ចឹងទៀតណាហើយបើសាលារដ្ឋ ហើយតរៀនបងគ្រូត្រូវរៀនគួរត្រូវរៀនអើយអត់ថាយើងទី12ត្រូវបំពន់ហើយត្រូវបង់លុយគ្រូទៀតហ៎តែបើសរុបទៅខ្ញុំគិតថាសាលារដ្ឋចំណាយខ្ញុំនិយាយពីមុនណាតែឥឡូវខ្ញុំមិនដឹងទេ sorry អ្នកគ្រូហ៎ខ្ញុំនិយាយពីមុនការ10ឆ្នាំមុនហ៎ពីមុនណាតែឥឡូវខ្ញុំអត់ដឹងទេឥឡូវគេ update ថ្មីគេអត់សូវដូចអ្វីដែលខ្ញុំរៀនកាល10ឆ្នាំមុនណាខ្ញុំនិយាយតែពីមុនទេអត់ពាក់ព័ន្ធឥឡូវទេពីមុនសាលាខ្ញុំរៀនសាលារដ្ឋបងគួគ្រូបងអីចំណាយចង់ច្រើនជាងឯកជនទៀតណាគាត់ថាឯកជនគាត់ចំណាយម្ដងឃើញច្រើនណាតែសាលារដ្ឋគាត់ចេញបន្តិចបន្តិចទេតែសរុបទៅវាអស់ច្រើនជាងសាលាឯកជនទៀតខ្ញុំមិនណែនាំឲ្យបងប្អូនទៅរៀនសាលាឯកជនមិនណែនាំឲ្យបងប្អូនទៅរៀនសាលារដ្ឋទេបងប្អូនរៀនទៅណាក៏ត្រូវដែរបងប្អូនសាកខ្លួនឯងទៅដឹងហើយពេលខ្លះខ្ញុំនិយាយចំចំទៅវាអាចខុសមានបញ្ហាសួស្តីអ៊ំនៅក្នុងគេបញ្ចុះពាក្យនៅក្នុងអ៊ំ ចូលទៅគាត់កំពុងមុខកើហើយ បាទបាទអរគុណអ៊ំ ចំពោះមុខមួយទៀត បាទបាទវងមួនេះដល់ហើយមកនេះគឺជាការបញ្ចប់ពីរបស់លោកទេពប៉ុននេះខ្ញុំមកនេះគឺក្រោយគេតែម្ដងណែហើយខ្ញុំពាក់បញ្ជើងមិនទាន់មកទេ ខ្ញុំមិនដឹងថាកម្មវិធីហ្នឹងវាហឹកធាក់ដល់ថ្នាក់ហ្នឹងទេ អូយឡាប៊ីឡាប៊ីធ្វើពិធីកង បាទជម្រាបសួរបងប្អូនអរគ្នានេះគឺជាកម្មវិធីភ្ជាប់អាពាហ៍ពិពាហ៍ឬក៏ភាសាអង់គ្លេសហៅថា engagement of Depon News ហើយថ្ងៃហ្នឹងគឺយើងមានការភ្ជាប់អាពាហ៍ពិពាហ៍ស្ទោកភ្ជាប់ពាក្យបង្កក់សេរីគេហៅថាការលះបង់ភាពព្រហ្មចារីពាក់កណ្ដាលជីវិត ដូចដូចលះលះយូរហើយ យើងមាន single ហើយ បាទលាភាព single ដែលបងទេប៉ុនរាប់តែមានកន្លងមកនឹងធ្វើការលាជាបណ្ដោះអាសន្ននៅក្នុងថ្ងៃនេះអញ្ចឹងសង្ឃឹមថាបងប្អូនដែលមានចំណងធ្លាប់គេហៅថាលួចក្រាស់លួចស្រឡាញ់ទៅលើបងទេប៉ុនព្រមធ្វើការដាក់ចិត្តគេថាលះបង់ទៅព្រោះនេះបងគាត់មានដៃគូហើយហើយពួកខ្ញុំក្នុងនាមជាបងប្អូនគឺមានអារម្មណ៍សប្បាយចិត្តរីករាយពេញក្រៃកន្លងទៅពេលដែលហ៎ នេះកា តែមើលមានគូសិនឥឡូវសុំប្រមូលខ្លួនឯងក្នុងវីដេអូបានអត់ អា single អឺ single បងប្អូននៅវីដេអូបានណាបាទសម្រាប់ខ្ញុំផ្ទាល់គឺមានអារម្មណ៍ថាខ្ញុំនឹងនៅ single ទេអញ្ចឹងបងប្អូនអាចតម្លាក់លេខតម្លាក់ទូរស័ព្ទទីតាំងឲ្យបាន ជួយអ្នកនៅសៀមរាប អឺសៀមរាបណាបាញ់យោនេះ single មែនទេ single មែនទេបាត់តែមួយខែជាង single មែនទេតាំងពីសង្គ្រាមមកឯង single ដែរ ហើយយោហើយលូណា ហេកុំនិយាយឈ្មោះ កុំនិយាយឈ្មោះ គាត់គេ កាត់ជួយចៃ ហើយហ្នឹង អា OK ហើយហ្នឹងទិទៅយើង ឥឡូវនេះណាពុម៉ាក់ណាពុម៉ាក់ណាបានទេ ពុម៉ាក់យើងទៅមើលទុកនេះទៅមើលទៅមើលទៅពុម៉ាក់ទុកនេះ ឥឡូវពុម៉ាក់យើងឡាប៊ីណានេះខ្ញុំចរវិញ យើង អីហ៎ យើងអោនអោនតូនណា អាតែគេនោះតែគេនេះហ៎ហ៎អូស្អីណា ចេញមកចេញមកចេញមក អាអា យើងតែស្រួលហ្នឹងបណ្ដាញល្បី អីបាទបាទតបែតបែយើងសាច់ការនេះចេះឆ្ងាយ ហើយយើងឃើញថា review ខ្លួនឯងផងមើល អីខ្សែខាងណានេះ ឯងមិនមែនកូនកំមុំក៏មិនមែនកូនក្លោះដែរដល់ថ្ងៃហ្នឹងឃ្លានឃ្លាន តែល្ប៊ីអីចេះខ្ញុំចង់និយាយចេះល្ប៊ីអឺចេះល្ប៊ីអី សួរដែរដែរដែរ នេះបងបើយើងចំណាប់អារម្មណ៍តិចមើល បាទ និយាយណា អត់ដល់ម៉ែបងសួរសួរប៉ុននេះ លះហើយភាព single ច្បាស់អត់ច្បាស់អត់ ច្បាស់ច្បាស់ច្បាស់ ហេចាំថាផ្ដាច់ចម្នាក់ចម្ដងហើយតែ មានមក នេះមួយ សួររត់ អាសម្ដីថោកទៀតហ្នឹងក៏សួរដែរលឿនលឿនលឿនឡឡឡឡឡ check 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 បាទយើងចែកគ្នារើស៊ី ស្រាប់មើល តាក់សិនជាមួយនឹងកូនកំឡោះជាប់ពាក្យតិចសិន បាទ តែឃើញអីបានមកជាប់ពាក្យនេះ ឃើញមិនចង់បានប្រពន្ធ គេតែច្បាស់ហ្មងហ៎ បាទហើយបាទ ច្បាស់ហ៎100%ហ៎ថ្ងៃក្រោយហ៎ អត់ទេ ខ្ញុំមានអារម្មណ៍ខ្ញុំក្មេងជាងកូនកំឡោះទៀត បាទ អញ្ចឹងច្បាស់ណា បាទ ស្ដាយស្ដាយកូននៅក្មេងកូនគិតខ្លីអញ្ចឹង បង បាទ បើគិតច្បាស់នៅ ច្បាស់ហើយ អីមិនគិតខ្លីមែន គិតខ្លីគេ យល់ទេយល់ទេយល់ទេ យល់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  សួរដែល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  ដែលរត់បុកយ៉ាងងាប់ឡើយ អត់ទេបងថ្ងៃហ្នឹងអបអសាទរថ្ងៃគេថាថ្ងៃសេរីសួស្តីនៃការលះបង់ព្រហ្មចារាពាក់កណ្ដាលសិនហេបងគិតថាគិតគឺគិតគួរចូលអាពាហ៍ពិពាហ៍ថ្ងៃណា ណែទៅឲ្យចាស់ចាស់គាត់អ្នក អ្នកគិតគួរបងណា បាទ តែបងអូននិយាយអារម្មណ៍ត្រង់ណា បាទ សំគ្នាបង សុំគ្នាមកនេះ បងប្អូនអរគ្នាខមមិនមើលថាបងពុនសំគ្នាអត់ជាមួយនឹងចែជាមួយនឹងសោខ្ញុំ បាទ ខ្ញុំមានអារម្មណ៍ថាសំហ្មងកាត់ដូចគូដែលទេពធីតាចាត់ជាតិបជួបជាមួយនឹងដល់ចៃឡោមពួកហើយបងគិតគូការងារអស់បងណា ហើយអស់ហើយ បាទអេការងារព័ត៌មានការងារព័ត៌មានណាអីបែងនិយាយអារម្មណ៍ថ្ងៃហ្នឹងហ្មងទាំងអារម្មណ៍សប្បាយចិត្តនិងសប្បាយចិត្តអារម្មណ៍សប្បាយចិត្តជាងគេមានដោយសារអី បើយើងនៅក្នុងថ្ងៃនេះគឺអារម្មណ៍ដែលចង់និយាយពីអារម្មណ៍សប្បាយចិត្តបាទពីជាដំបូងខ្ញុំសូមអរគុណអ្នកមានគុណមកខ្ញុំគឺបងពូអុកញ៉ាយមស្រង់ក៏ដូចជាបងស្រីលោកជំទាវម៉ៃអ៊ីបាទបាទដែលគាត់ផ្ដល់ក្តីអាណិតស្រឡាញ់មកកាន់ខ្ញុំបាទហើយក៏អរគុណដល់បងប្អូនយើងទាំងអស់គ្នានៅក្នុងថ្ងៃនេះដែលបានមកចូលរួមនៅក្នុងកម្មវិធីភ្ជាប់អាពាហ៍របស់ខ្ញុំបាទគឺមានបាទតាំងវិទ្យាល័យបងអេងបង TJ កើកើបងថៃច័ន្ទបងវិទ្យបាទពូម៉ូតូដប់បរោះណែ ខូចខលជាងគេបង ខូចខលជាងគេបាទមកធីមខូចខលជាងគេ ហើយបរោះមានបងមួយទៀតហ៎បងនៅចិត្តបង បាទហើយអារម្មណ៍ដែលអូនឯង មិននិយាយតែនិយាយតបងនិយាយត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  បាទហើយនិយាយពីអារម្មណ៍ពិបាកចិត្តមិញហ្នឹងគឺដោតអារម្មណ៍ទៅវាចង់ហូរទៅភ្នែកប៉ុន្តែយើងទុក យល់ អារម្មណ៍អញ្ចឹងគឺថ្ងៃនេះគឺយើងដឹងស្រាប់ហើយហើយគឺវាជាថ្ងៃមួយដែលជាថ្ងៃពិសេសតែសម្រាប់យើងនៅក្នុងជីវិតបាទអ្វីដែលខ្ញុំចង់សតទឹកលេងមិញនេះគឺដោយសារតែថ្ងៃដែលភ្ជាប់ពេលរបស់ខ្ញុំហ្នឹងគឺมันមានវត្តមានរបស់ប៉ាម៉ាក់របស់ខ្ញុំទេ បាទបងឃើញបងខំមិនដែរ ដោយសារតែ អារម្មណ៍នេះ គាត់បានបាត់អស់ហើយជាងវត្តមាននៅមកនេះគឺមានស្រាប់អ៊ំពូមីងដែលគាត់មកចូលរួមគាត់មានវត្តមានម្ដាយរបស់ខ្ញុំវិញគឺអារម្មណ៍មួយនេះគឺដូចមានវាពិបាកចិត្តតិចហើយវាចាត់ដោតចង់បេះដូងខ្លួនឯងខ្លាំងខ្លាំងខ្លាំងមែនទែនហើយពួកយើងធ្លាប់ហើយពីសម័យរបស់ម្ដាយរបស់ខ្ញុំគាត់ចង់ឲ្យយើងគាត់ចង់ឃើញខ្ញុំត្រៀបអាពាហ៍ពិពាហ៍ បាទ បាទគាត់តែងតែចង់ឲ្យយើងមានគូអនាគតអីចឹងណាបាទប៉ុន្តែគាត់ថាយើងវានៅពេលហ្នឹងយើងជីវិតយើងវាពិបាកមែនទែនតែគឺយើងមិនអាចយកតាមសំបំណងគាត់បានទេហើយឥឡូវបែរយើងបានជួបជាមួយនឹងគូជីវិតរបស់យើងហើយបែរជាមិនមានវត្តមានរបស់គាត់នៅក្នុងកម្មវិធីចឹងវាមានអារម្មណ៍ថាវាពិបាកចិត្ត យល់យល់យល់អារម្មណ៍ បាទ តែមិនទេលោកពុកអ្នកម្ដាយលោកនៅខាងលើលោកក៏មានគេថាមោទនភាពដែរណាបាទបងគេហៅថាមិនមែនជាមនុស្សដែលធម្មតាទេក្នុងសង្គមបងចូលរួមជួយគេច្រើនប្រឡងមកហើយបងពេលនេះបងមានគូអនាគតបង បាទសូមបាទសូមបញ្ជាក់តិចបាទដោយសារតែទង្វើជាអំពើល្អរបស់ខ្ញុំនឹងហើយទៅហើយបងស្រីបងប្រុសគាត់មើលឃើញពីទង្វើនៃអំពើល្អរបស់ខ្ញុំភាពស្មោះត្រង់របស់ខ្ញុំបាទហើយដំបូងឡើយខ្ញុំនិយាយតាមត្រង់គឺខ្ញុំគិតថាខ្ញុំអត់ហ៊ានទេដោយសារតែយើងធម្មតានេះយើងភាពល្បីល្បាញយើងវាមានហើយប៉ុន្តែបើថាទ្រព្យសម្បត្តិលុយកាក់យើងអត់មានដល់នេះទេបើយើងឃើញកូនស្រីស្រាប់ហើយបងប្អូនរបស់គាត់នៅពេលដែលយើងមកចូលនៅក្នុងគ្រួសាររបស់គាត់ហើយគឺគ្រួសាររបស់គាត់គឺដល់ភាពកក់ក្ដៅរបស់ខ្ញុំគឺបាទគឺរូបស្រឡាញ់យើងគ្រប់គ្នាទាំងក្មួយទាំងអ៊ីទាំងពូទាំងមីងគាត់ទទួលយកបានយើងគ្រប់គ្នាតែម្ដងបាទគឺជាចំណុចមួយដែលខ្ញុំសប្បាយចិត្តដែលខ្ញុំរំភើបខ្លាំងមែនទែនហើយខ្ញុំនៅតែនិយាយដែលថាខ្ញុំមកគុណទៅដល់ពូអង្ញាយមស្រង់ក៏ដូចជាលោកជំទាវម៉ាក់អ៊ីអ៊ីបាទ ចាំមានអីទេពួកខ្ញុំថ្ងៃហ្នឹងមានអបអរសាទរបងខ្ញុំតែបងសប្បាយចិត្តដែរអារឿងដែលមិនសប្បាយចិត្តបងលេចទៅមិនអាហ្នឹងវាជាឆាកជីវិតមនុស្សទេបងត្រូវសប្បាយចិត្ត។ ចិត្តបាទថ្ងៃពិសេសរបស់បងហើយខ្ញុំក៏សប្បាយចិត្តដែរបងបងបងសប្បាយចិត្តដូចគ្នាឃើញបង នេះទៅជាអ្នកយកព័ត៌មានវិញឡើយ បាទអត់ទេដោយសារតែកន្លងមកបងគាត់សភាគេច្រើនហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំសូមដើរតួជាចាំងបាកសែតម្ដងគឺ2004 New កើ ហើយអបទៅ នេះ អាចថាការងារមួយបង DJ បានបង DJ លោកអត់បើកទេ DJ ញូដែរ អញ្ចឹងខ្ញុំនេះទៀតបុគ្គលិក DJ ដែរបាទ ខ្ញុំនេះទៀតដឹងអត់មានការងារធ្វើទេតែគាត់ឡូវលក់បើជើងក៏គាត់គាត់ឡានគាត់អីទៀតអើយ ខ្ញុំឥឡូវបង DJ ប្រកាសចូល BA បីជើងគាត់ពេញថ្លៃដែរបង ហ្នឹងហើយ មួយខែ7ទៅ10ម៉ឺនរៀល ហ្នឹងហើយ បាទ ហើយធីមជើងប៊ូបងវិញ អអរបងកថោមីហ៎ ហ្នឹងហើយបងជើងប៊ូ បាទ ទីបើជើងប៊ូជិះម៉ូតូធំ គាត់ sponsor យ៉ាងសារអីសារប្រហែលទី2បញ្ជា ខ្ញុំសុំទៅមួយខ្ញុំហើយ បាទគោដុត ឥឡូវចប់ហើយចូលរឿងយើងវិញបាទពីឥឡូវ ឥឡូវចូលដល់រឿងយើងវិញឯងចង់សួរថាពេលណាអាខ្លះឯងជប់នៅ single អឺ យើងវាអ្វីណាគ្នាទេ អឺ អីវាទៅមុខក៏តាគ្នាដែរ អេឥឡូវឯងរាប់អាន PM បានមួយទៀតណា អូខេ ក្តីដល់ព្រៃឥឡូវគេហៅឯង PM ពេញពេញមាត់ក្តីក្តី ក្តីពុំម៉ាក់យើងហ្នឹង អឺអាម៉ាក់យើងហ្នឹងប្រាអាម៉ាក់យើងថ្ងៃមុនឃើញផុសរឿងប្រពន្ធដេញចេញពីផ្ទះអីណាមិនកន្ថិនទេដេញមែនទេណា អឺ អឺទឹកនឹងរឿងហ្នឹងវាមិនអត់ មិន រឿងហ្នឹងវាចែបច្ចេកស្បៀងអីគេយកអាវហ្នឹងជូននៅស្រីហើយគេថតជាប់ពីរដងប្រពន្ធគិតថានាំស្រីទៅចែកស្បៀងបន្ទាប់មកក៏ប្លុកហើយដេញឲ្យចូលផ្ទះ អើ ហើយពួកឯងហ្នឹងក៏អន្តរាគម អើ អើមានបៀមព្រះស្បត់មានស្បត់មុខវាំងអឺ អើ តមកធ្វើសេចក្តីលាលាអសរចប់បើប្រពន្ធឲ្យចូលផ្ទះវិញអញ្ចឹងបងប្អូនទៅបានចូលផ្ទះវិញហើយ អា ថ្ងៃ13ហ្នឹង PM យើងក្តីហ្នឹងគេឡើងមកពេញ អាហើយប៉ុនហ្នឹងពេញមានដែរ អត់មានទេ អាមានទេ ចេះតែលៀបពណ៌អញ្ចឹងចុះឥឡូវយើងគិតមិនចឹងនេះគ្នាយើងនេះពីរនាក់នេះឯងចាំតែព្រាមបងនេះព្រាមបងបានភរិយាសិន យើងមានបងអញ្ចឹងយើងត្រូវយកគំរូតាមបង អឺ បងត្រូវបើកផ្លូវប្អូន យ៉ា បងទៅមុនចាំប្អូនទៅតាមក្រោយ ត្រូវបងបាយត្រូវទៅមុនបងអូនណា អត់ទេទេ ទេ ទៅគេទៅគេ អាពាពិពាទៅអាពាពិពាទៅប៉ុនទៅមុន អឺប៉ុនទៅមុនយើងហ៎តបមក បងទៅម្ដង ទៅមានច្រើនទៅអីគេច្បាស់ ទៅរៀបអាពាពិពាបង អូខេអូខេអូខេ អញ្ចឹងចាំព្រាមបងយើងសិន ឥឡូវឯងបងខែខ្ញុំមិនមកទៅមួយខែ ទៅជុំគ្នាទៅអឺ អត់ទេកើតទីណាមកទេទីបាទនេះការចូលរួមជាមួយនឹងបងបងរបស់ខ្ញុំបាទដូចជាឡាប៊ី បាទខ្ញុំជាបងប្រុសគាត់និយាយទៅខ្ញុំចិញ្ចឹមគាត់តាំងពីមិនទាន់មានអីហូបហ៎ អើ ហើយថ្ងៃហ្នឹង ជាមួយនឹង ទូ Brother ទូ Brother ហើយជាមួយបង មកតវ៉ាន់ Brother បង Brother អត់មិនលិតមាត់គប់បាយនឹងមិនដេកទេ និយាយលឺតិចមិនលឺដល់បងវិន cooler វិនជីវិនវិនខំទៅចេះដល់មករៀងបងកូកាឃើញតែអូឃើញតែ អូអូ អីគេបងប្រូលបងឯងយើងសិនមកអីគេ Hello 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 បងកើបងអ៊ីងកង Hello hello រត់បុកតុកកាថ្ងៃនេះព្រោះបងហៅកា បងវិតបងកក់បាទបងប្អូនណាឡានសម្បាំងលឺលឺអីតាក់ទងមកបានសេវាកម្មដឹកជូន មិនតែបងកក់ទេ មកអំពេញហ្មងដឹកជូនបាទដឹក មានតែកង់បាក់ឲ្យអី សាមញ្ញ Thank you. ចេះបែរមកបែរមកបែរមកបែរកណ្ដាលមកបែរវិញ ចាំមកមុខដូចនេះមុខដូចស្អីគេនេះដួងឆៃអឺដួងឆៃ កូនកើតហ៎អូនចូលចូល CapCut បង export តទៅណា បាត់គូតត្រឹមនឹងហើយចេះពេលចប់ពីបានហ្នឹងមែនការងារនៅដែរ ការងារនៅដែរ អត់មានលេសទេណា អត់ទេបងមានលេសសប្បាយចិត្តដែលគាត់ជាថ្ងៃពិសេសរបស់គាត់គឺថ្ងៃភ្ជាប់ពាក្យបងប្អូនដឹងហើយមនុស្សប្រុសដែលស្មោះត្រង់ដែលថាច្បាស់លាស់គឺឆ្លងកាត់ការរៀបការហ្នឹងគឺមុនហ្នឹងគឺភ្ជាប់ពាក្យមុនបងប្អូន អូយមកកាយយើយើយ៉ាតែឥឡូវល្បីណា ខ្ញុំមែនបង ឥឡូវជាមួយគេទៀត Mr. ដូច Mr. ដូច បាទ Mr. ដូចនៅក្នុងវីដេអូផ្សាយព័ត៌មានតែបើឈ្មោះពិតឈ្មោះសំរិទ្ធបងបាទគាត់ ចូលរោងការមួយបង អើយបាញ់អើយសួស្តី ladies and gentlemen, please welcome. ឡើយទៅស្មីមក បាទកណ្ដាលក៏បានដែរអត់តែមានកន្លែងអង្គុយ ឆ្នាំក្រោយមកឯងដងមក អូ2ឆ្នាំទៀត ពីឆ្នាំទៀត អឺឆ្នាំនេះឲ្យបងប្អូនយកប្រពន្ធអស់ តែយ៉ាងណាអាចបង្ហាញមុខកូនកំមុំបានទេ ហឹមចាំបើបរោមដល់ឃើញហ៎បង្ហាញអី អូត្រន់ ចាំតែបងប្អូនជួយរកឲ្យនេះ ទៅញ៉ាំល្បីបណ្ដងគេណា ជប់បើ ហើយទៅយកបាយជើងតាមបាត់ទៅតាមយកបាយជើងទៅ បាទបន្ទាប់ពីចេញពីពិធីភ្ជាប់ពាក្យបងទេប៉ុនយើងទៅរើអីញ៉ាំនៅស្ទួយមាសជាមួយនឹងបងបងនៅខាងក្រោយអានេះគឺជាស្បែកជើង 24កក្កដាឥឡូវ 24កក្កដា អាខ្លាយជើងវាធំមេជើងវាក៏ធំដែរហើយយកអាពួកអីគេចាប់ពួកនេះអាខ្លាយ នេះអាពណ៌ ពាក់ស្រោមជើងមក ស្ដីអាពណ៌នេះអាស្អីកំចេញអាស្អីគេមែន អត់មានទេអត់មានទេ ពណ៌ទៅហ៊ាន មកអត់មានទេបង មានពណ៌អីខ្លះ មានតែ matcha latte ហើយនិង green អឺបាយ blue បាទមកឆាឆាដូចឡានបងដល់ អូបាទពេលថា ឡានប៊ីមែន មានទេមែនទេណាខ្ញុំទេ លេខបានមានលេខមក លេខ11បងទិញយកលេខ11 មែនទេបងធ្វើចេញហ្នឹងទេ ហ៎វាស្មើនឹងបេះដូងស្មោះបងវិតគាត់ហើយគាត់មកវិញហ្មងគាត់មិនដល់គាត់មកចិត្តហ្នឹងតែ ពេលវិញមកដុំដូចយើងលក់ឯណា ចុយ BA BA 24កក្កដាបង ពេលវិញដូចយើងអានេះត្រូវដែរ ចុយ11 តែទីទៅ ហ្នឹងហើយ11ហ្នឹងហើយនេះបើជើងប៉ូលីសឯប៉ុណ្ណឹង អេគេទួគេឲ្យ អូចប់ហើយ ខ្ញុំចូលចិត្តអាវាអាចឹងវាមានអារម្មណ៍ហេមីគីបាញ់ ចុយ ចាំគ្នា សបមួយហ្នឹងទេរលុយបានឈួរទេ ចុយ អីយើអីយើ អាស្តៃហ្នឹងអាស្តៃគេយកអាស្តៃយកអត់ទេមួយទៀតអាស្តៃដៃចឹងធ្វើដៃអឺអឺទៅហ្នឹងមកជួយ ទៅម៉ែ50បានមកគូដែរ អានេះថ្លៃណា អរគុណបង អាហ្នឹង150ដុល្លារ អូមានកិត្តិយសហ្នឹងឯងកាន់កាមេរ៉ា អឺឯងវាក់លុយហ្នឹងឯងយើង មិនងើយមានពណ៌ខ្មៅ ឯង limited បង limited edition បើឯងចាប់ពេលទៅដល់ផ្ទះខ្ញុំយកឲ្យបកគូទៀត ពណ៌ខ្មៅ បាទបងលេខផងលេខ11 ជួយលប៊ីលប៊ីអល់អល់ចឹងវិញ លក់បាទគូ15 15ជួយតទៅមើលទៀត តើឥឡូវតើបាយ 15មែនដែរគេលក់15អស់ អីយើជួយម៉ែលប៊ីមកឆ្លៀតរស់ស៊ីដល់នេះទៀត ពណ៌សតើខ្ញុំបើយកទៅ អត់មានទេមានតែ2000ហ្នឹង 2000ហ្នឹង បាទទិញអត់ទាន់អស់ទៀត យីបង និយាយមែនណាម្នាក់ទិញបានមួយគូឯង បាទនេះគឺក្រុមការងារនៅសន្ទួយមានឥឡូវមកទិញបែកជើងលប៊ីនេះឆ្លៀតមកលក់ឲ្យគាត់ទៀត អូមកស្អាតជួយឡើងស្រស់លៀមក៏ពាក់លៀមមកឡើងស ជួយមិន បាទពាក់ឡើងសមកយក លប៊ីសុំលុយ 15,000មែនណានេះឲ្យអ្នកគិតលុយ មើលណា មើល នេះឃើញមានលុយបានទុកលុយហ្នឹង ហើយយកគាត់អត់ទេ ឆាយបងឯងចូលឆាយហ៎មើលហើយ 5000ទិញឲ្យហាំខុសថ្លៃភាសានេះក្រុមហ៊ុនគាត់ឲ្យលក់15,000ទាំងអស់ទេយើងទិញឲ្យតុក15,000ដែរ ពេលបាយឃើញបាយពាក់បាយគេថា10000ណាបាទតែគេ5បាទខូចតម្លៃទីផ្សារខ្ញុំអស់ ទីផ្សារខូចយ៉ាងនេះណាបងបងហើយពេលខ្ញុំចូលវិញ discount វិញ បាទ discount ខ្ញុំបានណា បាទយេ ជិះទៅឡានខ្ញុំមកបាក់រទេបាយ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 ជាងញ៉ាំមកជុំញ៉ាំមើល4អីអី ហេកុំជាប់អានេះខោនេះអើយបាទឥឡូវគឺយើងទៅស្ទួយមៀបាយ បានគូមើលតាមបងតាមទិញមកគូបងតែបងតាមនេះទិញបាយជើងលក់គូមើលមកមកតាមទិញមួយតាម លើ បាត់ដល់ហើយ មកទៅនេះទេទិញបាយជើងគូថែមជូនបុគ្គលិកមួយដល់តតា បាទស្អាតណាគេខ្ញុំ អីនិយាយច្រើន នេះនៅណាអានេះអត់បានយល់ទេ ចូលមើលសិនចូលមើលសិន អានេះអត់យល់ទេណា ខ្ញុំឈប់មកសិនមក ចូលមិននៅណាមិននៅណាមិន បាទ បាទមិនបាន ស្អីគេស្ទូច នេះទៅខាងទៅខាងនេះទៅខាងនោះខាងនោះស្ទួយនេះ ស្ទូចមាសមេស្ទូចមាស បងទៅខាងនោះវិញតិច បាទបាទហើយគេដូរឯងដូរដូរវានេះមកស្ទូចមាស ស៊ូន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 នេះនោះនេះបាននេះក្រោយវិញក្រោយវិញក្រោយមកហើយ បាយទៅក្រោយ ទំនៅម៉ែអានទំនៅ ជាទីថតទាំងខ្ញុំទៀត អាស្ទូចហ្នឹងណាមានត្រីអត់មានមកទិញខ្ចីស្ទូចកំណាជួលស្ទូចកំណាស្ទូចលេង ជួយបានទេបងខ្ញុំជួយបានទេ តែបាននេះអត់ចោលស្ទូចហើយ ជួយឲ្យគេលក់លក់ខាងគីឡូបាទ ស្ទូចត្រីអស់លុយទៀតនេះ បាទតិចច្រើន ទៅវាបានហើយគេយកមកថ្លឹងគីឡូគេលុយណាហ្នឹង លុយ តែរត់គិតគីឡូ កន្លែង គិតមក ស្ទូចនេះយើងចង់បញ្ចេញស្នាដៃយើងទេ ចង់អួតប្តីឲ្យបងពាក់មី ណែណែ បើស្ទូចឡៃចំបង ចាំវីដេអូនេះផ្ដាំទៅក្តីហើយបងនេះហ្នឹង20ហ្នឹងចាំមើលតិចទៀតខ្ញុំបញ្ចេញស្នាដៃខ្ញុំស្ទូចត្រីមើល ចុះឥឡូវបងអង្គុយណា ចាំមើលពេលចុកនោម ណូអូខេ មានដែរ បងអង្គុយណា không biết nó không biết អើ ngày lần lần về ngủ mới ហើយទេណាយើងយូយូទេ phải mong lần lần hay với chi nốt này bây giờ nốt bọn này nốt nè មានខ្សែថា ស៊ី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  ដាក់ឲ្យមានខ្យល់ហ្នឹង អូអាទឹកហ្នឹងបាញ់ចេញខ្យល់បង mà nè rồi đi chưa sủng nam là hai nó vừa là hai nhưng mà chích đừng hộp បងមានអីញ៉ាំខ្លះហើយមានម្ហូបអីនៅនេះពិសេស ពិសេសមានមន់អាំងគីអាំង អត់មានសាច់សេះអីទេ អត់មាន នេះមិនដាក់ម្ហូបពិសេស ពិសេសនៅតែនោះ អញ្ចឹងវិញ បងនេះមិនស្រែមែនបង បាទបង យេ មកនេះយកធ្វើគេឆ្ងាញ់បង អាំងមើលទៀតឆ្ងាញ់បង អញ្ចឹង ហ្នឹងហើយគ្រឿងក្នុងពីទទួលឆាវយើងនេះ ខ្ញុំដាក់នឹងមួយវិញដាក់នឹងមួយមក អាំងបំទេសមិនមក មួយហើយនោះ បងបើណាដាក់អាំងឲ្យចាន់ចឹង បងអាចអេតរឿងបានទេ បានមួយមកព្រោះបានមួយទៀតសុំអញដាក់មួយហ្នឹងបីដាក់មួយ អឺសុំមកច្រើនមកកន្លែងអត់មានមនុស្សដាក់មកគិតលុយទៅ អត់មានអត់មានអត់មានខាងក្រៅហ្នឹងហើយមាន ទិញដល់ស្រ័យចឹង គេលុយចង់ឲ្យលុយទៅទៅមក ទៅយកនឹងមួយមកចឹង មកអាំងបំទេសបាន អូខេអេយកក្បាលមកយកមួយមក បានហ្នឹង បាទ ត្រីតូចត្រីធំ យកក្បាលមកតែក្បាល បងthấy nó mạnh chấpច្រើនnày ខាងបង អាចសុំមាត់ យកយកទៅយកមួយទៅជួលមកចឹង ស៊ីតឈឺគូ នេះ បើមានអត់មានកូនទៅកំភ្លីអាទូទូអត់ដល់បង ហើយមិនយកមានឆ្ងល់ដែរមិនមកអត់មានរហូតចឹងយល់ឡើយសោះបងនេះមានព្រីដែរ Got it got it ម៉ារិតបងគាត់ទៅជាងលេងលេងរៀងឬកំដរពេលអូនគេងចង់ប្រឡែង យកយកប្រហិតត្រីជាតិមួយចានណា មានទេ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 នេះយកលេយកលេអឺ អត់មានហ្នឹងទេចេញពីកក់ពីមក ណែបងចាំយកទៅកន្លែងចឹងហើយឲ្យស្លូតទៅសាត់ទេបង យ៉ាប់ទឹកដីមកយើងកក់ក្ដៅបន្តិច អត់សភ័យរឿងវាយ ចាស់ទឹកដីទៅហាទឹកអត់ចេះហើយទៅមកលើកទី1ទាំងអស់ជីកាត់សាឃើញ ចុះបងមិនយកត្រីមកបងខ្ញុំមិនខ្ញុំហូបត្រីបាយអាត្រីបាយចាំហ៎ នេះត្រីចាំឯងត្រីបោះនេះហ្មងល្អនេះបោះចិនមិញនេះស្ដៅ ណែណែ ចិនតែស្បាត់ត្រីមកត្រីយល់អត់ ហើយបែងមិញដេញនៅកន្លែងការដែរ អត់ហ៎មាននៅការនៅលៀនទូត្រីគេហៅបង អាចុះមិញថតមួយក្នុង អានោះរបស់គេទិញមកដែរ មកគេមានមែនមកគេមានមែន គេទិញទៅក៏មិន គេទិញលោកគ្រូរបស់យើងជួល យើងជួលហ៎តែមិនសួរអាជួលស្ទួយបានច្រើនទេគាត់ខ្ញុំមកទៀតហ៎ អាជួលនេះ អត់ទៀងណា និយាយថាអាជួលនេះបានតែត្រី10បាន អានេះអូអានេះបកាយដែរ អានេះអស់ហើយបាត់ដងហើយ មកណាបងធ្លាប់តែលក់ត្រីឥឡូវមកចាប់ត្រីអើមកត្រីហេមិនចឹងចប់ណែបើយកលុយនេះឥឡូវ អូអត់ជំនាញពង ជួយអស់ស្ទួយអូចូលចូលអូអឺទៅ ស៊ីបាន ស៊ីបាន ណែណែណែ អេអេបាន ស៊ីណាស៊ី ណាគាត់ទៅហែទឹកគឺចាប់ជើងយ៉ាយ៉ាយ៉ា